បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញអំពីបច្ចេកទេសការដាក់គ្រាប់រហូតដល់ការប្រមូលផលនេះជារោងដែលយើងបានរៀបចំហើយគឺមានថាមុននឹងយើងដាំគឺយើងធ្វើការសម្អាតរោងឲ្យវាបានស្អាតដាក់ដីសម្រាប់មានដូចជាជីគ្រាប់ជីអឺកំបោរសហើយនឹងដីសម្រាប់ផងដែរបាទពុកម៉ែបងប្អូននៅក្នុងនេះដែរគឺយើងធ្វើការទម្លាក់គ្រាប់ឃើញថារោងរបស់យើងគឺស្អាតមែនទែន ដោយសារយើងធ្វើឲ្យបានស្អាតដើម្បីយើងទៅពេលយើងដាំទៅគឺដំណាំរបស់យើងគឺវាទទួលបានទិន្នផលល្អបាទពុកម៉ែបងប្អូនហើយនៅក្នុងនៅទីនេះគឺយើងដាំបានដូចជាមួយសប្តាហ៍ហើយហើយខ្ញុំខ្ញុំនឹងបង្ហាញថានៅពេលដែលយើងដាក់ដាំរហូតដល់ប្រមូលផលវាមានអាយុប្រមាណហើយតោះទៅមើលជាមួយខ្ញុំទាំងអស់គ្នាបាទមាញ់គឺវីដេអូមុនមាញ់នេះគឺខ្ញុំបានបង្ហាញពុកម៉ែបងប្អូនអំពីការ ដាក់គ្រាប់រហូតដល់ការប្រមូលផលនេះគឺជាស្ពៃដែលយើងដាំបាន3សប្តាហ៍បាទពុកម៉ែបងប្អូនឃើញថាស្ពៃទើរបស់យើងគឺវាល្អល្អមែនតើបាទពុកម៉ែបងប្អូនគឺស្លឹកឡើងពណ៌បៃតងខ្ចីហ្មងណាហើយនៅទីនេះគឺយើងអត់បានប្រើប្រាស់សារធាតុគីមីទេពេលច្រើនយើងប្រើជីធម្មជាតិដែលផលិតនៅដែលយើងផលិតខ្លួនឯងហើយនៅក្នុងក្រុមហ៊ុនផ្ទាល់ផងដែរគឺយើងធ្វើការពិសោធន៍ដើម្បីចែកជូនដល់កសិ